តារាចម្រៀងដ៏ល្បីឈ្មោះលោកឈុនវណ្ណរាជកាលពីពេលម្សិលមិញនេះបានបង្ហោះរូបភាពជាច្រើនសន្លឹកខណៈពេលដែលលោកកំពុងតែចូលមន្ទីរពេទ្យនៅឯប្រទេសថៃប៉ុន្តែស្របពេលជាមួយនឹងគ្នានេះផងដែរក្រៅពីមានការព្រួយបារម្ភពីសុខភាពរបស់លោកពីសំណាក់បណ្ដាអ្នកគាំទ្រជាច្រើននៅក្នុងប្រទេសអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះនឹងធ្វើឲ្យអ្នកលេខបណ្ដាញសង្គមជាច្រើនបានចែកចាយសារបង្ហោះរបស់លោកនោះគឺក្រោយពីបានឃើញរូបភាពមួយសន្លឹកដែលបានបើកបង្ហាញពីឈ្មោះពិតពីកំណើតរបស់លោកមិនមែនឈុនសវណ្ណរាជនោះទេតែលោកមានឈ្មោះថាឈុនសវណ្ណរាទៅវិញក្រោយពីបានឃើញរូបភាពទាំងនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលនិងហួសចិត្តជាខ្លាំងហើយក៏មានមតិជាច្រើនក្នុង Facebook បាននិយាយថាឈ្មោះឈុនសវណ្ណរាជការពិតជាឈ្មោះរបស់ប្អូនលោកហើយនៅពេលដែលលោកចូលសិល្បៈលោកក៏បានបដូរពីសវណ្ណរាមកសវណ្ណរាជបែបនេះទៅនាំមកជូនដោយហាងលក់សម្លៀកបំពាក់ Little Fashion